ថាកុំឲ្យចេះចេះតែប៉ុណ្ណេះឆ្នៃដាច់ដៃចោលងាវអំបិលម្ទេសហ៎ឥឡូវខ្ញុំមកធ្វើក្តាមអំបិលម្ទេសវិញមើលថារសជាតិវាមិនដែរនិយាយមែនណាពេលខ្លះដឹងដែរតែថាជីវិតខ្លួនឯងហ្នឹងតប៉ែតែសបាយខ្ញុំមិនបកកែធ្វើម្ហូបទេណាគ្រាន់បកកែឆ្នៃរសជាតិអត់ដឹងទេប៉ុន្តែបើថាឃើញគេធ្វើអើបើគេដាក់ខ្យងខ្ញុំដាក់ខ្ចៅបើគេដាក់ម្សៅខ្ញុំដាក់ស្ករទៅអាហ្នឹងវាអញ្ចឹងពេលខ្លះតលតមេះដែរសំបីអាគេនេះបកកែធ្វើម្ហូបមិនក៏ដោយបើធ្វើម្ហូបរាល់ថ្ងៃមួយថ្ងៃ3 4ដងតលតមេះដែរអានេះវិញស្អុយមួយយ៉ាបោះចោលខំទិញក្តាមមកតែបន្តិចហងហើយស្អុយទៀតហើយសម្រាប់ខ្ញុំបងប្អូនខ្ញុំចូលចិត្តមែនទែនសម្រាប់ក្តាមភក់នេះប៉ុន្តែក្តាមភក់នេះពេលដែលយើងយកទៅស្ងោរយកទៅចំហុយអីអត់កើតទេណាបងអូនចាគឺយើងបានតែបេះហើយបកវាអញ្ចឹងដើម្បីបានលាងទឹកព្រោះអីនៅក្នុងខ្លួនវានឹងគឺសិតតែភក់ហ្មងអត់សិនតែយើងអត់បានលាងអត់បានបកអីអញ្ចេះទេបងប្អូនហើយហៅយកមកហូបគឺពិបាកហូបប៉ុន្តែសាច់វាណែនល្អហើយវាមានខ្លាញ់ទៀតបងប្អូនហើយនឹងគេរើសអស់ហើយណានៅសល់ខ្ញុំទេតែក៏ពិតអ្នកលក់គាត់ប្រាប់ខ្ញុំដែរថាក្តាមនឹងគឺសល់ហើយមួយថ្ងៃហើយយកបានក៏យកអាហ្នឹងគាត់ប្រាប់យើងត្រង់ដែរអូ OK ឲ្យតែអ្នកលក់ប្រាប់ត្រង់អត់ជាបញ្ហាអីទេអញ្ចឹងហើយខ្ញុំក៏យកមកនឹងស្អុយមួយដែរចាតែអត់អីទេបងប្អូនហើយអាចមើលបាននេះហើយនឹងយើងឈ្មោលឈ្មោលទេណាបងប្អូនបើសិនជាញីញីទៀតគឺខ្លាញ់ល្អមែនទែនសម្រាប់ក្តាមភក់នេះនិយាយទៅដូចខ្ញុំនិយាយអញ្ចឹងសម្រាប់យកមកធ្វើម្ហូបបកឆាអីចេះហ្នឹងបងប្អូនខ្ញុំ recommend មកសម្រាប់ក្តាមភក់គឺល្អខ្លាំងខ្លាំងហើយរបៀបឆានេះវិញបងប្អូនបើសិនជាឆាងាវយើងអាចដាក់ទឹកចូលមកបន្តិចដោយសារអីខ្លាចឲ្យវាអត់ទឹកចេញពីងាវអញ្ចឹងណាប៉ុន្តែក្តាមខ្ញុំគិតថាក្តាមមានទឹកអញ្ចឹងហើយខ្ញុំអត់ដាក់ទឹកទេគឺខ្ញុំយកអញ្ចឹងតែម្ដងប៉ុន្តែមានណាទៅថែមទឹកដដែលឡើងបងប្អូនដោយសារអីសាច់ក្តាមវាអត់ទាន់ឆ្អិនហងដល់ពេលអញ្ចឹងខ្ញុំថែមទឹកបន្តិចណាបងប្អូនឥឡូវនេះគឺឆ្អិនរួចរាល់ហើយណាបងប្អូនចាំសាកមើលរសជាតិមើលថារសជាតិវាមិនដែរសម្រាប់ក្តាមនេះបងប្អូនអើយប៉ះណាសាបបងប្អូនរសជាតិឆ្ងាញ់មានសាបមានប្រៃពេលដែលកូនប្រុសខ្ញុំគាត់ភ្លក់គាត់សួរចេះម៉ាក់មិនម៉ាក់ធ្វើភ័យឯងម៉េះហើយពេលគេធ្វើបងប្អូនគេដាក់អំបិលរៀងច្រើនទេរៀងច្រើនវាសល់យកមកច្របាច់ក្រូចខ្ញុំអត់ទេណាតើច្របាច់ក្នុងខ្ទះចឹងពួកអត់បានណាបងប្អូនតិចពេកយោប៉ុន្តែជាតិណាបងប្អូនអើយអាចច្របាច់ក្នុងខ្ទះចេះយកពីជាតិកប់ស្លាប់ទើងមកហើយឥឡូវនេះមកនិយាយរឿងប្រៃមួយចាតែក៏ប៉ុន្តែក្តាមនេះវាមិនមែនប្រៃទាំងអស់ហើយវាមានសាបវាមានប្រៃអញ្ចឹងខ្ញុំគិតថាដោយសារតែក្តាមហ្នឹងពេលអាណាដែលសាច់វាអន់ខ្លាំងបងប្អូនសាច់វារៀងទុនទុនណាហ្នឹងគឺប្រៃប៉ុន្តែបើសាច់រឹងរឹងដូចនៅដៃខ្ញុំទៀតអត់ប្រៃទេបងប្អូនគឺឆ្ងាញ់ហ្មងអញ្ចឹងប្រហែលជាក្តាមហ្នឹងវាទឹមសក់ហើយវាខ្ចីអីអញ្ចឹងទៅបានវាប្រៃឬមួយក៏យ៉ាងណាក៏ខ្ញុំអត់ច្បាស់ដែរបងប្អូនតែនេះការគិតរបស់ខ្ញុំណាបងប្អូនអាចจะមើលមាត់កូនប្រុសខ្ញុំបានណាគ្រាន់តែខំក្រឹបហើយគឺគាត់ស្រែកចាចមកអូយម៉ាក់អើយប្រៃអាមិនប្រៃម៉េះតែតែពិតដូចខ្ញុំនិយាយអញ្ចឹងវាមានប្រៃវាមានសាបអីចឹងទៅបងអូនហើយបើអូនឆែតវិញអូយម៉ាក់អើយប្រៃអូយម៉ាក់អើយប្រៃប៉ុន្តែគាត់ញ៉ាំតែក្តាមឯបងអូនគាត់ឆ្ងាញ់គាត់រតែក៏ពិតគាត់រើសចំមកប្រៃមួយចឹងណាបងអូនហើយប្តីខ្ញុំនេះក៏រើសចំមកប្រៃដែរចុះបងប្អូនមើលមើលសាច់ឲ្យឡើងទុនដើម្បីនេះខំទៅព្រុព្រុអូប្រៃម៉េះហ្នឹងអាហ្នឹងមូលហេតុដែលប្រៃហ្នឹងគឺវាអញ្ចឹងនិយាយពីមើលតែមាត់ក៏ដឹងថាប្រៃដែរចុះបើហ្នឹងមើលឡើងផុយលកមមែនអត់បងអូនចឹងហើយមិនប្រៃ Right, man. តែបើដៃខ្ញុំវិញវាហេងនោះហេងលៀបនោះលៀបចាកាន់ពី3ក្តាមគឺខ្ញុំយកមកគឺយកបះចំតែអាសាច់រឹងរឹងបងអូនចឹងហើយសាច់ឡើងខ្លាប់ខ្លាប់ហើយអត់ប្រៃទេគឺឆ្ងាញ់ហ្មងបងអូនអញ្ចឹងសម្រាប់បងអូនដែលធ្វើបងប្អូនអាចជ្រើសរើសយកក្តាមណាដូចរៀងហឹងហឹងល្អល្អអញ្ចឹងណានឹងយកមកធ្វើគឺដឹងតែឆ្ងាញ់ in the bar in the ជាតិយកបដ ாய்។